Hello អ្នកនរគ្នាថ្ងៃនេះគឺយើងមកធ្វើ PPE client នៅលើ router Roji របស់យើងអញ្ចឹងកាលពីវីដេអូមុនគឺយើងបាន create តាក់ទងជាមួយនឹង DHCP client ហើយនឹង static IP ហើយអញ្ចឹងវីដេអូនេះគឺយើងដាក់ PE ម្ដងហើយបើសិនជាអ្នកនរគ្នាថ្មីអត់ទាន់ដឹងពី basic setting មួយចំនួនអីទេអ្នកនរគ្នាអាចទៅមើលវីដេអូតាក់ទងជាមួយនឹងការ configure DHCP client បានដោយសារតែវីដេអូមុនហ្នឹងគឺខ្ញុំបាន detail basic setting ច្រើនអញ្ចឹងវីដេអូនេះគឺយើងអត់ detail អីច្រើនទេគឺយើង shortcut ចូលមកកាន់ Roji web page របស់យើងអូខេឥឡូវដើម្បីយើងអាចធ្វើការ assign PPE account របស់យើងបានយើងចូលមកកាន់ more setting មកហើយយើងចូលមកកាន់ WAN setting នេះហើយយើងរើស network tab របស់យើងគឺយើងរើស broadband internet នេះម្ដងអញ្ចឹងគឺយើងប្រើជា account ហើយគឺយើងដាក់ account យើងចូលមកឥឡូវឧទាហរណ៍ថាខ្ញុំមាន account មកប៉ុណ្ណេះ example.01 @12345 ហើយ password ប៉ុណ្នេះមកដាក់ password យើងចូលមកអូខេនេះគឺ password ដែល ISP របស់យើងបានផ្ដល់ឲ្យយើងអញ្ចឹងបន្ទាប់ពីយើងដាក់ហើយយើង click save មកហើយបន្ទាប់ពី save យើងចាំវាបន្តិចសិនមកអូខេឥឡូវយើងចាប់ផ្ដើម progress ហើយអូខេឥឡូវគឺយើង successful ហើយអញ្ចឹងអ្នកនរគ្នាអាចមើលបាននេះគឺមានច្រើនហើយនេះនឹង deal up ពេលណាខ្លះអូខេឥឡូវយើងអាចធ្វើការ refresh page យើងមួយមកអូខេបន្ទាប់មកនេះគឺ IP ដែលយើងទទួលបាន rank ប៉ុណ្នេះចេញពី PE account របស់យើងហើយ gateway ប៉ុណ្ណឹងអញ្ចឹងយើងអាចធ្វើការឡើងទៅកាន់ internet បានហើយស្រាប់ basic setting អីហ្នឹងគឺដដែលទេគឺអត់មានអីផ្សេងគ្នាអញ្ចឹងណាអូខេឥឡូវយើងបានឡើងហើយបើសិនជាអ្នកនរគ្នាចង់ធ្វើការផ្លាស់ប្ដូរ IP ផ្លាស់ប្ដូរអីយើងអាចចូលមកកាន់ LAN setting មកយើងអាចផ្លាស់ប្ដូរ LAN តាមចិត្តដែលយើងចង់ដាក់អញ្ចឹងណាឲ្យធ្វើមិនឲ្យធ្វើមិនដូចជាមួយនឹង local network របស់យើងឬក៏អ្នកនរគ្នាចង់កែ Wi-Fi អីយើងអាចចូលមកកាន់ Wi-Fi wireless setting នេះមកកន្លែងនេះគឺទាក់ទងជាមួយនឹងយើងកែឈ្មោះ Wi-Fi ដូរ password Wi-Fi អីហ្នឹងហើយអ្នកនរគ្នាចង់ដូរ management password ឬក៏ system time អីយើងអាចចូលមកកាន់ system management នេះមកអញ្ចឹងវាមាន setting មួយចំនួនដែលយើងត្រូវកែដែរអញ្ចឹងណាបើសិនអ្នកនរគ្នាមកថ្មីអីហ្នឹងអូខេឥឡូវគឺយើងមានតែប៉ុណ្្នឹងទេតាក់ទងជាមួយនឹងការ configure PPE client នៅលើ Roji របស់យើងអញ្ចឹងយើងនឹងជួបគ្នានៅវីដេអូក្រោយទៀតជាមួយនឹង tip ថ្មីអូខេអញ្ចឹងវីដេអូរបស់យើងគឺមានតែប៉ុណ្្នឹងទេអរគុណអ្នកនរគ្នា